កាលនេះគេណែបាទយកមកឲ្យវាគេវាយហ្វ្រីអញ្ចឹងបាទអញ្ចឹងវាអត់មានជោគជ័យទេប្រាំទីបាទយើងបាទស្ដីមិនណែបាទលីបកុនបាទស្ដីមិនណែធ្វើប្លោបបាទងាប់ហើយបោះតាន់ពីទឹកហ្មងអនឡាញធ្វើប្លោបបាទអឺហែកើខ្ញុំមើលហែកើខ្ញុំចង់មិនខែបបងឲ្យមកដៃគូ let's go ញ៉ាញ់ប៉ាំងអរគុណច្រើនមកសម្លាញ់ជន់ឆ្មាមួយប្រាវគ្មានបញ្ហាអរគុណសរតអរគុណច្រើនមែនទេសរតអរគុណច្រើនមែនទេពីសេនជួយនោមណែបាទអរគុណច្រើនមែនទេបាទអរគុណច្រើនស្ដីមិនណែបាទនិកនេះបាទស្ដីមិនណែបាទអូជំនួយគេនេះពេលអាយធីមយកជាមួយនឹងចេះតែបាទចាំតិចបងប្រុសមួយយកអាយធីមចាក់ដោមមួយសិនដល់មិនណឹង GG ដាក់អាយធីមឲ្យកដោមមួយដើម្បីជោគជ័យដល់ខ្ញុំហើយយើងទៅខាងលើមួយទៀតដូចគ្នាណែបងប្រុសចាំតិចសិនមកបងមិនតាន់វល់បាទឥឡូវអេមណាខ្ញុំដាក់មិញចាញ់គេចែកចឹងបាទបាទឥឡូវគេថា attack speed បាទបាទយើងត្រូវលេង fair play តិចបើយកលេង fair play បាល់ឲ្យបងបាទចុះមែនខាងគេចាំងកលើណាគេចាំងកលើជាមួយហាលីមែនហាលីដូចមិនសូវមានអីបច្ចេកចឹងហាលីដូចគេណាប្រុសគេគេលើស្គមហ្នឹងឯងពងអីអេមិនងាប់ហើយស្អីគេបងអីមិនគេខ្ញុំរីត្រីអត់ចាញ់ចឹងបាទយើងចាញ់ទីទៀតមែនអីមិនបងចឹងបាទយាយញ៉ាញ់ទេពូវាមិនដែរបងសម្លាញ់ហ៎ចាញ់រីត្រីអត់បានបងពេលចឹងគៀងបណ្ដោយអើអូខេបងចាំតិចដល់កលើមួយទៀតខ្ញុំធ្វើការឆ្លើយទៀតមួយសិនបងមួយគ្មានបញ្ហាឯណាគេមកទៀតខ្ញុំវាយទៀតបងមិនណែបងតោះទៅធ្វើស៊ីគេមកហើយចាំបងឯងចាំការធ្វើស៊ីគេមកនេះឥឡូវគេរីឈូហឡូអានេះគឺឆាញ់ទុំមែនប្រាប់បួចគឺសាប់គេមកដល់ប៉ាំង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 ឥឡូវខ្វាយបងថាបងខ្ញុំឥឡូវទៅពូខ្ញុំពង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 មក let's go ពូជួយចែកដាក់បាគៀលអរគុណច្រើនមែនទែនបាទប្រូសុខសាន្តអរគុណមួយដុល្លារមួយសេនជួយមកបងដែរបងអរគុណច្រើនប្រូសុខសាន្តអរគុណច្រើនមែនទែន brother អរគុណច្រើនមែនទែន brother បានជួយនឹងគេខ្ញុំពាក់ item យកជាមួយនឹងនេះមិនសិនយកហាន់ដសែងមួយសិនបាទយើងចាំយកគិតមួយទៀតបងប្រុសជួយនឹងគេនេះបងឡាញយកហាន់ដស្ត្រេកមួយសិនដើម្បីខ្ញុំ hello enemy អរគុណ5ពលរៀនជួយមនុស្សបាទពីសម្បត្តិបាទអរគុណសម្បត្តិ5ពលរៀនជួយមនុស្សពីសម្បត្តិអរគុណច្រើនជួយជួយមិនអត់សុខពីបាត់រកតូទូទេមានបាទអរគុណច្រើនអូខេបងបងមើលឆាតហែកឃើញអត់ដឹងណានឹងហែកឃើញគាត់ឆាតអីផងបាទមិនគ្នា let's go boo ចាំហែកឃើញគាត់ជេរហែកឃើញដឹងណាបាទយើងបានបាន hero 69 68ចេះធ្វើបានបានគេដាក់រហស្សរាមថា hero ចំនួន79មិនមែនចំនួន68ណាបាទគឺចំនួន79បាទបាទមិនបានមានអំថា hero ឥឡូវធំជាងមុនទៅមែនអីបាទខ្ញុំមិនអត់ឃើញមានអីផងបាទដូចជាធម្មតាទេបងជួយមើលកន្លែងទូទោតិចមើលបងកន្លែងទូទោគេអាចវាយបាទយើងបងជួយសេរីតាមនឹងបាទបាទជួយឆែកមើលតិចមើលឯណា room ring របស់ខ្ញុំនៅលើបាទងាប់ហ្នឹងវាយកមកតើតាមណាគេយកកងខ្វះបានចាំជួយគេទេផងណាឲ្យគេយកបាទយើងកងខ្វះបានចាំពីខ្ញុំគាត់លេងអត់ poker បងអញ្ចឹងយើងមិនខ្វល់ទៅជួយគេទេផងណាបងប្រុសយើងមិនខ្វល់បើខ្ញុំអត់ poker យើងកងខ្វះបានចាំដល់ជួយគេគឺក្តីសុខរបស់យើងហើយតែសំខាន់របស់យើងតែម្ដងអាយ៉ាក្រុមឆែកខ្ញុំបាក់កបាទ let's go boo hello enemy gg បងឆែកញ៉ាំក្រុមម៉ាំងមួយញ៉ាំអើតែតែមកអញ្ចឹងហ្នឹងគេនេះអញ្ចឹងហ្នឹងខ្ញុំខ្វល់បានចាំដាក់មកគាត់ញ៉ាំគោប៉ាំងមានអាគីពូមានបញ្ហារឿងគេបងជួយគេផងដែរបងអំឡាញ let's go boy អូខេបងមកចូលឆែកប្រយដល់ថយប្រេងមានបញ្ហាឬទីណាប៉ាខ្ញុំធ្វើការទៅយកអាទីរបស់គេសិនគីឡូបានឆ្កើគេ1 2ដែរបងជួយគេផងដែរអូខេមកខាងគេបងមើលសិនកាច់ប្រែមួយខាងគ្នាខ្ញុំនឹងកាច់ប្រែចូលអីប្រែគាត់ let's go ចាក់ស្គីលមួយម៉ាំងដេញបាយគេប៉ាំងអូជោគជ័យទេខ្ញុំមកមើលសិនបើជួយគេនេះអាយ៉ាបងមិនអាចធ្វើបានបាក់កោធ្វើរៀបពាក់មកត្រៃបាយបើពាក់មកត្រៃត្រៃបងខ្ញុំ let's go ជួយគេនេះ hello ខ្ញុំញ៉ាំប៉ាំង hello enemy ម៉ាក់ពូបួចពងបាយបើអញ្ចឹងបងពូអរគុណឆ្នាំមែនទេដុល្លារអរគុណ10សេនជួយមនុស្ស2ដុល្លារអរគុណ10សេនបងដែរបងអរគុណឆ្នាំមែនទេបាទអរគុណច្រើនអរគុណឆ្នាំមែនទេ50សេនជួយមនុស្សបងដែរបាទ2សុខុនខឹមអរគុណ50សេនជួយមនុស្សបងដែរបងអរគុណឆ្នាំចាំទីខ្ញុំបងមួយចូលមិនមែនទេបងប្រុសវានេះវិញជំនាញរបស់របស់ខ្ញុំប្រដាវានេះអូខេហ្គាឡូបងស្ដីបងដែរបាទលឹមជីបាទស្ដីបងដែរប្រដាអូខេបងអរគុណមួយបងអីមកដល់មកឆ្កឹះយកញ៉ោខ្លួនហើយបងប្រុសជំនាញហ្គេមនេះពីអាយធីមយកជំនាញរបស់ X ណាវាឯងឥឡូវអេមខំជារកខំបោកគ្នាបាទវ៉ៃអេកដូចគ្នាអរគុណលីហូអរគុណហើយតាមទេជួយមើលបងដែរបងគុនច្រើនបងអាមេអាមេដល់កលើអាមវ៉ៃអត់យើងគេនេះបងដែរបើថាវ៉ៃយើងវ៉ៃដែរដល់យើងគេអូខេវ៉ៃវ៉ៃលើបងវ៉ៃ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 មកវ៉ៃថាវ៉ៃមកនេះប្រាក់យ៉ាចាំតែខ្ញុំរក2វិនាទីទៀតបានតោះឡើយកូប៊ូត្រេមឡាត់អីយ៉ាក្រុមឆែកប្រុសខាងគេមកហឡូអានេះទីខ្ញុំញ៉ាក់កូនខាងមួយហឡូអានេះដូចណាទូតនាបងសរសាច់ខាងទូតនាបងសរសាច់ពូមកតាគៀពូលើកូនបងប៉ាំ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 ងរស់ជឿឈឺបៀកបាទណាវាយរបស់មកមានឈើម្បាកុំវាយគាត់អីក៏ដល់ជួយគេនេះអឺមកស្តែកទៀតដាក់ដល់មកប្រុសវាយទៀតតោះអូខេបង
បាយបន្តជិះចោះអឺខាងគេអឺជាស្តេកខុសស្អីគេញ៉ាំឲ្យរត់វល់វល់ចឹងបងណាអាយ៉ាយ៉ាមិនបានខាងគេដូចខ្ញុំណាអីមិនគេអត់បានវាយធំមិនដឹងថាជិះគឺវាយធំល្អជាងវាយធំវាយធំវាយធំអេបើតែញ៉ាំតោះមីត្រីញ៉ាំតោះមីត្រីអត់តន់ទៅអត់តោះមីត្រីចាំតែប្រតោះមីត្រីអរគុណចាំសុកសានអរគុណចាំពិសេសទីមិនដែរបងកូនច្រាមដែរអត់តោះមីត្រីកុំទៅដល់ជាងគេផងណាអរគុណសុកសានពិសេសផងដែរបងកូនច្រាមតែរបស់ហាលីនេះគោមែនហាលីនេះផងដែរបងមិនច្រើនដូចគោដល់ហើយហាលីនេះផងដែរបងសម្រាប់យកដូចជាកាំងឡែនដល់ហាលីជាងមិនមែនសេរីហាលីតាមនឹងរត់យើងដូចហាលីកាំងឡែនបីហើយទៅធ្វើយើងមានហាយ20រត់ខាងគេលេខគោឆាច់តបងស្រីងគេមិនមកបន្ទាប់ពីយើងធ្វើផងដល់ជាងគេ Hello ហើយឆាច់អត់លើដល់ LCT ខ្ញុំបុយទៅពុះបោះឡងដាក់មកវាយនឹងផៃឡងមកអត់ចាំងាយកាត់អីវាយនឹងផៃឡងមកប្រាប់យើងជួយគេណាលេខគេគោឆាច់អេមត្រេងក៏ឡាច់ពូអេមត្រេងពូចោះពូក៏ឡាច់ឡូអរមីជីឆាច់ញ៉ាក់ពងបាំងផ្ទះយកតែយកមកខាងការទីពូដាប់គីលជោគជ័យដែរជួយគេនេះណាវល់តែយើងទៅគេនេះផងដែរមកសម្រាប់ច្រោណាញ៉ាយញ៉ៃមែនទេពូទៅកូនឆាច់ញ៉ាក់បាំងក្រយដកខ້ອຍទៅខាងការគេដូចវាយម្នាក់ឯងចោះបងប្រុសឲ្យចូលរបង hacker ធ្វើស្អីយ៉ាមក hacker គេធ្វើអីយើគេធ្វើដងគេ hacker ញ៉ាក់គេអីយើ hacker គេធ្វើដងយើបងសម្លាញ់ចង់គោ hacker អរគុណគីមសានអរគុណមួយពាន់នេះជុំនោះបងណាបងច្រើនមែនទេជុំពាន់នេះពីកំសានអរគុណច្រើនជុំពោជួយសម្លាញ់អស់សុភាពរកទូទូទីមែនបងណាអរគុណណាស់ Let's go វូញ៉ាក់ខ្វែង Hello រីរតនាប្រុសចូលរតនាបងសរសាច់ទូរតនាបងសរសាច់សាច់សតអត់មានសាច់ខ្វែងខ្វាយគឺសាច់សតតែម្ដងបងណាបងជុំគាត់កែប្រែមួយចូលជះឆាច់វាជះណាយបងយើងមួយគាត់ជះណាយបងយើងនឹងគេណា Let's go អត់លុតខ្ញុំបងយើងនិយាយគេណាដកខ້ອຍទៅមកបងពីខ្ញុំអូខេគេបញ្ហាខ្វាយទៀតចោលបងអើញ៉ៃញ៉ៃដកខ້ອຍខ្ញុំវល់វល់មែនទេបងខ្ញុំពីខ្ញុំណាអូខេបងសម្រាប់គាត់ជានិយាយញ៉ៃមើលយល់ទេបងខ្ញុំតោះតាមណាដល់យើងគាត់នឹងចូលគាត់ដល់គូរបស់គាត់ចូលក្រោយគាត់ខាតដល់ដល់យើងពីបញ្ហាមកប្រដកទៅសិនបងបើខាងគេនេះនៅសល់មើលសិនមើលបើខាងគេមកប្រសល់អត់អសល់ណាអសល់នេះបងយើងនិយាយនេះផងដល់បើខាងគេសូសេតដល់បងនិយាយនេះមួយញ៉ៃញ៉ាំលើកបងមួយទៅមកខាងគេឃើញម៉ាក់ខ្ញុំខាងគេមិនគេឃើញម៉ាក់ខ្ញុំបងហៅលោកអានមីជីឆាញ់ញ៉ាំគុំអឺគុំខ្ញុំបងហើយពីវោខ្ញុំវិញបងគេនេះ Let's go ដល់ថយសិនមកបងកុំឲ្យគេធ្វើស៊ីយើងបងជួយនិយាយនេះផងបងមិនអាចដល់ថយសិនមកស្លាប់អឺបងអីបង9ខៀលខ្ញុំទាំងអស់ហ่า KDA 9ខៀលបាន9ខៀលនេះគឺខ្ញុំម្នាក់ឯងទាំងអស់ហ្នឹងហើយខ្ញុំមួយមួយសាហ្វីតហ្នឹងគាត់ថាខ្ញុំស្មៃឲ្យបងមកច្រោ9ខៀលខ្ញុំម្នាក់ឯងអូខេជោមលេងសាយឲ្យបងមកច្រោនេះលេងសាយទៅហើយបងសម្លាញ់មកលេងសាយទៅហើយកុំសាយលេងអញ្ចឹងអូនអត់អាចទទួលយកបានទេបាទជួយនឹងការលេងសាយបែបហ្នឹងអូនមិនអាចទទួលយកបានទេមកកងទីស្អាតបងខ្ញុំជីលើស្កេតកូដែរណាមីហ្គាឡូខាច់សម្លាញ់ដៃដែររ៉ៃបែពូហ្គាឡូឆាច់ឆ្នាំងពោងប៉ាំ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 ងចាំដល់មកទីពូលើស្កូណាមីជីបងលើច្រើនពូមួយប៉ាំងពោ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 ងចូលរត់តាមមកសរសាច់ពូហ្វៃរត់តាមមកសាច់សតបើគេនេះលើស្កូញ៉ាំក្រុមម៉ាំងពោងយកដល់ពីលបើទៅថលសិនមកបងជួយនិយាយទៅណាមកសម្លាញ់ម៉ាន10ខៀល11ខៀលខ្ញុំម្នាក់ឯងចូលលេងសាយដល់យើងគេនេះម៉ែខ្ញុំដាច់សតបើខ្ញុំ11ខៀលខ្ញុំវាយគេម្នាក់ឯងដែរអាយ៉ាសាយលេងសាយលេងប្រូមីខិតបាយដែរយើងឆាច់ញ៉ាក់ក្រោយដាក់ក្រោយប្រែជួយបញ្ហាសាយលេងប្រូមីខិតបាយឲ្យបងសម្លាញ់ឲ្យវាយលេងសាច់ប្រូមីខិតបាយដល់ពេលអញ្ចឹងទៅខ្ញុំបាក់តបដល់ LCT ជំនាញកូនលោកពូនចាំមិនសិនគេមកឯអេនមី Let's go ពូញ៉ុកពូម៉ែកូនហើយប្រែជំនាញពូព្រឹងគាត់មកម៉ែច្រោះ Hello អេនមី GG ចាំមែនម៉ែកូនម៉ែអត់លើដល់ LCT ចាញ់បោះគេបាទតែបោះគេរ៉ាយសូសេតបណ្ដាមកយើងហ្នឹងខ្ញុំអឺចង់លេងចកែមកខាងគេពេកឬអឺរ៉ាយជីមកមកគឺបញ្ហាទៅខាងមួយពងអេមត្រាំងគូចោពូចង់លេងចកែមកខាងគេពេកបងដល់ពេលយើងចង់លេងចកែមានអីចកែលេងយើងវិញមានអារម្មណ៍តែទាំងរ៉ាយអើ Let's go បងញ៉ាយស្វែងយល់អេមត្រាំងអេមជីមកខាងអឺវាយមកវាយមកយើងវាយមកញ៉ាំប៉ាំងអេមត្រាំងគូចោពូលេខគូប៉ាំងដាក់មកប្រាប់យើងឲ្យចាប់ពីដាក់គេតាគ្មានបញ្ហាឯងបងប្រុសជួយនឹងគេនេះអូបងអើយបង3ដងខៀវខ្ញុំទាំងអស់បង3ដងខៀវពូអូខេបងបាញ់អេមត្រេមពូគូចប់ដបៃធ្វើពេចប្រើបងខាងលើមែនរនដាដល់ខាងលើឡៃណាគេនេះបាញ់ខ្ញុំផ្ទៃហ្នឹងឡៃណាកន្លងបាញ់អល់ហ្នឹងគេនេះបងណាបងបាញ់ងាប់ហើយបងពុតញាប់ញ័របាទឡៃណាបាញ់បិញពុះហ្នឹងឡៃណាគេនេះ
ដល់ណាបាញ់មិនភូមិដល់ណាបាញ់អស់ដល់ណាគេនេះគេចាំយូរគេបាញ់អស់ដល់ណាអូខេបងសម្លាញ់ enemy មកដល់ហើយ enemy ចាំទីសិនមកបងខ្ញុំត្រូវគេនឹង buy អូខេបងសម្លាញ់ច្រើនមើលសាច់ slow ដល់ណាទៅណាដល់ណាសាច់ភូមិកូនអីគេដល់វាខ្លាំងញ៉ាំកូនប៉ាំងប៉ាំងប៉ាំងអត់បាក់លេងទេដល់មិនគាត់លេងចិនរីពូមានបញ្ហាឬគេដកថយសិនមកបងជួយនិយាយទេខ្លួនឯងអ៊ីវេតមើលខ្លះដើម្បីជោគជ័យដែរជួយនិយាយនេះដូចមកខ្ញុំពាក់ IT នេះមិនសិនបើដល់ជួយ CR Bird វិញចំណាញ់ជាងដល់របស់ខ្ញុំណាពាក់ CR Bird វិញល្អជាងដល់របស់ខ្ញុំអូខេអរគុណដល់តាហើយជួយចាំតិចបន្តមកយើងមើលថ្ងៃខ្លាប់ញ៉ាំធ្វើអឺវាខ្ញុំបដឲ្យគាត់ខ្មាញ់ខ្ញុំវាបដឲ្យអូនមកខ្ញុំវាអឺមកបដឲ្យស្ទីគេនេះដល់ធ្វើវិញញ៉ាំធ្វើដល់តាមែនខ្ញុំជាបានទៀតហ្នឹងបងបងខ្ញុំជះលើគេខ្ញុំអីវាយគេដែរវាយគេដាក់ខ្ញុំហ្នឹងអត់លើកដែរវាយគេដាក់ខ្ញុំបងខ្ញុំជាងការវាយហ្នឹងមិនអីគេមិនខូចមែនបងអូខេបងសម្លាញ់ម៉ាត់ដល់ពូដល់ខ្ញុំហ្នឹងហ៎ចូលមកលេងសាយឯងបងសម្លាញ់ឯងវាមិនដែរបងខ្ញុំមកឃីអត់មានមួយបងអីយ៉ាបងបងធ្វើយ៉ាងដាក់បាត់ទឹកចិត្តខ្ញុំវិញហ៎ហ្មងសម្រាប់ទឹកចិត្តខ្ញុំទៅរស់ហ្មងបងធ្វើមិនបាច់មកម្នាក់មកឃីលមកធ្វើមិនបាច់ពងមកម្នាក់មកឃីលបានម្នាក់មកឃីលមកបងអត់គេធ្វើអញ្ចឹងបាត់ទឹកចិត្តខ្ញុំហ៎បងយើងហ៎គេនេះអត់មកទៅចិត្តយកមកដល់គេនេះមកណាបងសម្លាញ់ដ្រូនមិនអញ្ចឹងអញ្ចឹងអីវិញបើបានដាច់ខ្សោញុំម្នាក់វិញបើខ្មែរអីបងសម្លាញ់ដ្រូនអានេះបើថាក្រក្រួលមែនបើជួយគេនេះឡើយពួកមួយមកគេលោគេដើរមកយកគើបគើបអីខុំគេបានមួយសេរីគេអញ្ចឹងណាជួយគេនេះមកណាបងសម្លាញ់អាយ៉ាស្កាត់ឈើនេះខ្លួនណាគេនេះមកណាមកស្កាត់ឈើនេះខ្លួនណាយកក្រុមឆែបប្រុសជួយគេនេះឡើយបងមកគ្នាខ្លាប់ញ៉ាក់ក្រោយដល់បោយប្រែនអឺអឺចាប់ដល់ទីដូចយ៉ាងដល់ចាប់ទៅអញ្ចឹងចាប់ចាប់ឆាត់ដល់ខ្ញុំអត់ទេតាឆាត់ដល់ខ្ញុំមួយហើយគេនេះគឺចាប់មកដល់គេនេះមកណាបងសម្លាញ់នោះហើយបងដល់កោហើយបាត់ហើយមិនយើងអេដឹងនិយាយមិនទេបងខ្ញុំមិនដឹងនិយាយមិនទេបងឡាញ់មកឃីរូមបានណាគ្នាខ្ញុំមកឃីរូមបានបងពិតជាមានមោទនភាពលើគ្នាខ្ញុំខ្លាំងណាស់បងខ្ញុំមានមោទនភាពខ្លាំងណាស់មានមោទនភាពក្រៃលែងលើគ្នាខ្ញុំបងឡាញ់អូកាច់ប្រែតទៅហើយយ៉ាស់កាច់ប្រែតណាទេនេះអូងាប់ហើយបងអើយអើលមមហើយបងប្រុសលមមហើយបងបងឲ្យបានហើយឈប់សូមតលគ្រូអូខេបងសម្លាញ់អរគុណអំពាន់នេះជំនួសពីទីណាគុណពាន់នេះជំនួសដល់បងគុណច្រើនតបអូខេអីទេបងទ្រាំតណាធ្វើម៉េចកម្មយើងបងប្រុសអានេះគេហៅថាកម្មយើងកម្មក្រាស់កន្លងណាកម្មយើងកម្មក្រាស់កន្លងរៀមបងប្រហាចិត្តស្នេហ៍ស្នងឲ្យអូនវាវល់វល់បើពេញខ្លួន5អូខេបាក់កមួយផ្នែកតើវូឆាយញ៉ាច់ស្បាំងប្រយអូខេឃ្លីនសិនមកខាងគេមានតែងឯម៉ាសេតបងអូខ្ញុំបានមកឃៀអូរ៉ោរ៉ោបានមកឃៀធ្វើម៉េចបានបាយពងមាត់មកឲ្យបាយពងមាត់ប្រាទៅមិនបានបាយពងមាត់ល្អរ៉ាប់យើងធ្វើហ្វេសអីរ៉ាប់យើងអីអាចជួយបានប្រាគេគេអូតើបានបាយពងមាត់គឺល្អបំផុតហើយដល់យើងធ្វើចឹងល្អប្រាប់យើងអីរ៉ាប់ធ្វើហ្វេសដែរឥឡូវមែនបងឌីហ្វិនឡែនបានទូកទេគាត់ឡេសកូពូមួយគេនេះហេឡូអានីអញ្ចឹងណាចូលក្រុមឆាតគាត់ខ្លាំងណាស់ទីខ្លាំងខ្លួនខ្លាំងដែរពូគេមកវាយវាយមកនេះវាយមកតាំងខ្ញុំវាយដែរគេនេះឡេសកូអញ្ចឹងបងមាញ់លេងសាច់លេងសាច់ហ្នឹងលេងសាច់ដែររ៉ាប់យើងរ៉ាប់បងអីយ៉ាបានគេជះជះយកមកគៀនជះចាយយកមកគៀនអត់ចាយយកអត់ចាយយកទៀតពូទូរីផតទេអីគេនេះប្រែកលើខ្ញុំនំដែរបាទគេរឹករ៉ាំប្រុសហើយបងអត់ចេះយកគៀលទៀតខ្ញុំឡេសកូបងកលើមែនយើងកលើបានមកគៀលហ្មងឯងមិនបាច់ធ្វើឯងបានមកគៀលឲ្យបានមកគៀលចុះចៃកលើណាណាបានមកគៀលទៀតឡូឡូឡូគុចាប់គុចាប់ perfect បង perfect អេត្រែមិនដាច់ចោលបងនោះទៀតអូខេបងមិនដឹងធ្វើវិញមិនដាច់បងនោះដែរបាទយើងគេនេះអូខេបងមិនដឹងស្គូអាចបាយធម្មតាបាទយោបងគេបញ្ហារឿងគេតាមតារាទៅបងគេអាចទៅវិញបាទខ្ញុំនិយាយមិនណាតាំងទីសិនមកបងគេមកហើយគេតែគេមកគឺខ្ញុំលេងណាបងតាមមកខ្ញុំលេងណាអេប៊ីណាស់អឺតាមមកខ្ញុំលេងខ្ញុំនិយាយចឹងបាទខ្ញុំពងបាញ់បូចបាក់កោដល់យើងប្រហែលខ្ញុំលេងលេងហើយដល់យើងគេនេះប៉ុណ្ណាតែតាមមកខ្ញុំលេងហើយដល់យើងអូខេបងសម្លាញ់អត់លេងសាយដល់យើងគេនេះមិនថាថ្ងៃអស់ skill មួយមាន skill គឺខ្ញុំបាយទាំងអស់បាទបងប្អូន let's go ខាងញ៉ាយកាយកដោះឥឡូវបងមែនណាអឺ40%អេទីគេមិនចាក់កោឯងណៃបងចាំតិច7វិទៀតមានអាតាមេតខុំវាយឡើយចាំតិចបង7វិទៀតបងដល់កោដល់គេនេះប៉ុណ្ណាគេហ្នឹង7វិទៀតមានអាតាមេតវាយគេ
Yes. Mới sẵn mà bố. Đã cơm cơm sẵn. Cơm cơm à, là cơm cơm mùi sẵn. Cơm cơm mùi sẵn ở đây. Đấy. Đấy, ok. Kế đi ngoài thì chọn smart bao đoạn này đó bán này này chưa. Sáng tốn, hạ máu, hai. Ở vai nó lên như cái đấy, khoảng nhảy phố khoảng. Nó lên xài phú, nhảy phố. Ô mà to tay rồi, đùa xài tay phú. Ok, phụ lụt vai, trông bây giờ phụ lụt vai thiệt, ôi dồi. Chồm ơi bó, lê ai thêm khó bó, đồ ai thêm quạt cho tránh ở đâu bây giờ nghỉ đi hả. Nhưng mà khó ai thêm ở đây, ừ, chồm, ôi chồm mình ghê ở đâu bây giờ nghỉ đi. Còn phít ngò bây, hack hết xôn buồn. À ní hả bởi sợ nhóm ai hack hết có lên trang cả lỡ, ghế đi cứ đang tặng phô mục chân năng mong bà đờ. Ghế đó là cái phô mục chân năng mong bà đờ bây giờ. Bởi sợ ôi hack hết trang cả lỡ, nhưng tôi sai nhá, là slap sai sống khai bó game này hả. Sẽ nãy nhóm nhóm chùm nè vô trang cả lỡ, còn mấy spay ở đâu bây giờ. Có được sai sống khai mong bà đờ bây giờ ghế đi bà này. Ok, lùi vay bán, lùi vay thấy cái bài mền. Đi xe cái, đã đó bông, vay tư. Nè, đi xe cả lắm hơi. Bà sẽ kiếm con cái đi xe kia bán cả lắm hơi. Bỏ nâng vô bởi bao nhóm tiền. Bà anh ca thấy bán vô bởi vô bởi đây, bà lo mền bởi đây. Bà anh ca thấy bông, bỏ đọc thôi. Nhạc không mong mắn, hướng ở đây bởi đây, kìa đi, let's go. Kìa đi mắn thôi. Nhóm ở đây 3 cái bài lót đó, kìa đi. Nhóm ở đây 3 cái bài lót đó, kìa đi. Mà đây bông thử mắn cho đâu, let's chẳng thấy đâu mà buồn buồn đấy, lôi cơm bằng bài kia, rồi mà co thôi nhưng gì, anh đá đâu đó, tao đá nhá, ai ở đây vậy, cái này cái khơi micro quần lái nữa đó, cái dạng năm trăm nhóm ở đây vậy, cái khơi micro quần lái mong, à ở đây tiếp không, cái này vẫn lọt bằng kia tiếp phú, là hãy cho bài này anh lòi, em xem phú lui qua, chơi game mà phải làm rồi, mày ôn lui tiếp, man phơi ở đây vậy. Đã nát tôi tập luôn là smash lùi té mà stack đại kéo này mày thơm mà thơm mà stack đại kéo mà đây thơm mà thơm mà không đặt con ai ta can làm stack này đừng đặt dày đi mà đó lùi té nè lùi mà thơm mà đại cho mà đây người đi mà đây đó ok phí đã mối mắng mà co ok mà hỏi mà đây rất trói gì già đấy quyền phải nha đó tam ná ở đây người đi mà đây boss mày chỉ đó lên tôi đi cái đó tam ná bom mùi mỗi món sáng chuẩn bị cái này khi mẹ vợ ở sáng chắc có mỗi cách cái kia mắng cách bread bông ế con phía ra ta mình tập anh hai rồi làm gì phải sao cách cái ai ghi ra ta này mình ấy em ta rồi bỏ quát á bỏ quát dây ok bỏ máy buôn sân máu chuẩn bị cái bỏ máy let's go vô bữa sân hai chơi máu đó hàng kia dạ hàng kia tan làm gì bốn mang bốn đã mong mong tôi nghĩ mà đây là cơ vũ rồi nè cho mình nhóm bay kia tôi thấy là nhà bao nhóm free và nhóm bay kia máy này là sao là bao nhóm free cho ngã tư là được thì bọn ta ta lý điện nhà cồn đã mong mạnh mong bốn em đang cứ top ở nhà từ đâu người ta này nó tắt mạnh đi phân bao nhiêu từ đâu người ta này bây giờ đưa đi phân được không con ăn đâu quả lắm đâu nhiều cái này cái này cho mày đi phân mày cho mày kia rồi đó đi phân to cho mày kia luôn đua nhau mà ra chào phật lục cái bánh free là bánh free là la free nó hay nhóm phật chỉ minh một tận áp phi khăng này để ba khi nhóm phật chỉ cầm full doll co hay bắt đầu bắt chuẩn cái phần này nhóm phật chỉ minh một tận áp phi khăng này thì nhóm thả hao này bắt đầu nhóm minh một tận áp phi cay lên làm đó vậy đó cứ cay lên nhóm phật tiên khi nhóm bánh free cái bánh free đây cái này bắt đầu nó tôi bắt chó rồi tôi kẹt chó đây cái này bắt đầu kẹt chó đây giờ cái chăm chăm chứ này tôi kia chó không tôi kia chó tôi kia chó ở đây mình cái này bao nhiêu tôi kia chó ở đây nhớ đi lên mang hai bao nhiêu tôi mình cái này quá đã pháo bánh trí easy victory ơi bao người bao ngò bao
វាមិនដែរមកហ្គេមវាយម្នាក់ឯងទេបងអីគេបងមកហ្គេមវាយតែម្នាក់ឯងបងសម្លាញ់ហើយឡាយឡាបាញ់ឈឺមែនបងម្លាញ់ឡាយគេលេតហ្គេមបងតែគេលេតហ្គេមគេបាញ់ឈឺគេលេតហ្គេមដល់ពីយើគេបាញ់ឈឺដល់ពីយើគេនេះអានេះសណែខ្ញុំអត់ឲ្យ hacker លេងចាំង color បើសិន hacker ចាំង color វិញបាញ់មិនមើលបងប៉ុន្មានឲ្យ010ឲ្យ hacker នេះអូខេ010បាទអរគុណ